ប្រាសាទពីរ៉ាមីតគឺនៅតែជាអាថ៌កំបាំងអច្ឆរិយៈសម្រាប់មនុស្សគ្រប់គ្រប់គ្នា។នៅឆ្នាំ1925គឺជាចំណុចពេលដំបូងគូបញ្ជាក់ពីវត្តមានរបស់បុរាណវត្ថុវិទូម្នាក់មកពីប្រទេសអេស៊ីបនោះគឺអ្នកទេសចរម្នាក់ដែលចូលចិត្តផ្សងព្រេងមានឈ្មោះថា James Burton គឺលោកជាបុរាណវិទូស្ម័គ្រចិត្តម្នាក់ដែលជួយចិត្តទៅនឹងការគូផែនទីចូលផ្លូវរូងដីឬមួយក៏ផ្នូរបុរាណលោកគឺជាបុគ្គលដំបូងដែលបានគូផ្លូវដល់ពីរ៉ាមីតរណ្ដៅផ្នូរនីមួយៗក្នុងពីរ៉ាមីតគឺត្រូវបានគេគូបញ្ជាក់ឲ្យคล้ายទៅជាតំបន់មួយពីចំនួនដោយឡែកក្នុងប្រាសាទមានចំនួន62រណ្ដៅផ្នូរគឺត្រូវបានគេចែកជា62តំបន់រក្សាទុកសម្រាប់ឲ្យចក្រភពរបស់ស្ដេច Reims 2 រយៈកាល2ឆ្នាំក្រោយមកនៅឆ្នាំ1827 John Gardner Wilkinson បុរាណវិទូដំបូងដែលបង្កើតវគ្គសិក្សាស្រាវជ្រាវពីអេស៊ីបទើបតែស្វែងយល់បង្កើតវគ្គសិក្សាស្រាវជ្រាវពីអេស៊ីបទើបតែស្វែងយល់បង្កើតវគ្គសិក្សាស្រាវជ្រាវអំពីអេស៊ីបនឹងបានមកដល់ផ្នូរទី5នៅក្នុងពីរ៉ាមីតនេះគឺជាកន្លែងបញ្ចុះរាជបុត្រារបស់ស្ដេច Reims 2ប៉ុន្តែក្រោយមកតំបន់ផ្នូរនេះក៏ត្រូវបានគេបំភ្លេចចោលអស់ជិត150ឆ្នាំជាផ្លូវការដល់ឆ្នាំ1989ផែនទីមួយគូលំអិតផ្លូវចូលពីរ៉ាមីតទើបតែបានកើតឡើងហើយកិច្ចការរុករកជ្រលងភ្នំស្ដេចថ្មីទើបតែចាប់ផ្ដើមដំណើរការពិតប្រាកដជ្រលងភ្នំនេះគឺមានវិសាលភាពជិត8ហិកតាតំបន់ផ្លូវធំហើយស្អាតបំផុតនៅក្នុងជ្រលងភ្នំនេះគឺរបស់ SET1 តំបន់ផ្លូវលេខ17អបិដារបស់ស្ដេច Reims 2 9រណ្ដៅផ្នូររបស់អស់ព្រះអង្គគឺត្រូវបានបុរាណវិទូអ៊ីតាលី Belson រកឃើញនៅក្នុងឆ្នាំ1817បច្ចុប្បន្ននេះផ្លូវផ្នូររបស់ស្ដេច SETត្រូវបានគេតម្កល់ទុកនៅក្នុងសារមន្ទីរ Carol ស្ដេច Reims 2សកុតនាខែសីហាឆ្នាំ1213មុនគ្រិស្តសករាជពេលនោះស្ដេច Reims 2មានព្រះនាមប្រហែលមានប្រជជនប្រហែលជា90ព្រះវស្សាហើយក្រុងរាជបាន66ឆ្នាំរណ្ដៅភ្នោតបតែងលម្អស្អាតបំផុតហើយក៏មានមាសនិងគ្រឿងអលង្ការច្រើនបំផុតគឺជាកន្លែងបញ្ចុះសពរបស់មហាអេសីស្ដេចរាជជនីនៅចតឆេរីស្ថិតនៅជិតជ្រលងភ្នំរបស់ម្ចាស់សត្រីតាមជញ្ជាំងមួយចំនួនរបស់រណ្ដៅភ្នោដែលបានសល់ទុកបានបណ្ដាលឲ្យមនុស្សគ្រប់គ្នាយាបានស្មានថាម្ចាស់សត្រីនៅចតរីគឺជាមហេសីរបស់ស្ដេច Reims 2ព្រះអង្គថែមទាំងចាត់ចាក់ពុំបដិមាមហេសីអំពីមាសសុទ្ធ
ដាក់នៅក្នុងតំបន់រណ្ដៅភ្នំរបស់ព្រះនាងស្ដេចរែមស៍ធូក៏ត្រូវបានគេចាត់ទុកថាជាស្ដេចប្រកបទៅដោយគតិបណ្ឌិតនិងកសាងបានប្រាសាទវិហារជាច្រើនចក្រភពរែមស៍គឺជាយុគសម័យជីវភាពរស់នៅរុងរឿងនិងអភិវឌ្ឍនៅគ្រប់វិស័យព្រះអង្គគឺជាមនុស្សជក់ចិត្តទៅនឹងវិស័យសិល្បៈនៅក្នុងរយៈពេលអេលដំណើរការកសាងសង់និងពីរ៉ាមីតព្រះអង្គក៏បានឲ្យជាងចម្លាក់ទាំងឡាយឆ្លាក់រូបភាពរាជបត្រាទាំងអស់របស់ព្រះអង្គនៅក្នុងរយៈកាលដំណើរការកសាងភ្នូនិងពីរ៉ាមីតព្រះអង្គក៏បានឲ្យជាងចម្លាក់ទាំងឡាយឆ្លាក់រូបភាពរាជបត្រារបស់ព្រះអង្គសិល្បៈចម្លាក់នៅយុគសម័យនោះមកដល់ពេលបច្ចុប្បន្ននេះគឺនៅលើពិភពលោកនៅតែកោតសរសើរពួកគេមិនគ្រាន់តែមានបណ្ដាស្នាដៃនឹងប៉ុន្តែហេថែមទាំងមានប្រាជ្ញាឆ្លៀសវៃអស្ចារ្យនៅពេលដែលបង្កឡើងនៅផ្ទាំងគំនូរមួយចំនួនលើមហាជញ្ជាំងក្រៅពីទឹកចិត្តងប់ងល់នឹងសិល្បៈព្រះអង្គក៏ថែមទាំងពូកែបំផុតនៅក្នុងការកសាងប្រព័ន្ធធារាសាស្ត្រលក្ខណៈវិទ្យាសាស្ត្រផងដែរដោយសារតែភាពរុងរឿងនិងកម្រិតបច្ចេកទេសឈានទៅដល់កម្រិតខ្ពស់បង្គួរនាសម័យនោះម្ល៉ោះហើយតំបន់រណ្ដៅភ្នំនាសម័យនោះហើយតំបន់ភ្នំជាច្រើនទៀតត្រូវបានគូលំអិតបំផុតហើយមានអន្ទាក់គ្រោះថ្នាក់ដែលអាចធ្វើឲ្យអ្នកបាត់បង់ជីវិតមានមនុស្សជាច្រើនបង្គួរដែរដែលបានបាត់បង់ជីវិតរបស់ខ្លួនដើម្បីរកគ្រើក្រដៅភ្នោនៅទីនោះរហូតមកដល់ពេលបច្ចុប្បន្ននេះទោះបីជាបុរាណវិទូទាំងឡាយឯចាប់គូបានផែនទីលំអិតអំពីច្រឡងភ្នំនេះប៉ុន្តែវានៅតែបង្កប់នៅលក្ខណៈអច្ឆរិយៈនឹងនៅតែមានអាកំបាំងមួយចំនួនដែលជីវភាពរស់នៅទំនើបនៅតែមិនទាន់ប៉ះពាល់បាន។